ឯកសារនានាស្ដីពីព្រះពុទ្ធសាសនាបានដឹងថាភាសាបាលីមានការវិវត្តដ៏យូរលង់ណាស់មកហើយគឺមានអាយុរាប់ពាន់ឆ្នាំនៅក្នុងប្រទេសឥណ្ឌាតាំងពីមុនសម័យពុទ្ធកាលមកម្លេះអ្នកស្រុកនៅក្នុងប្រទេសឥណ្ឌាសម័យបុរាណបានយកភាសាបាលីនេះមកប្រើប្រាស់សម្រាប់ប្រាស្រ័យទាក់ទងគ្នាក្នុងជីវិតរស់នៅប្រចាំថ្ងៃប៉ុន្តែក្នុងសម័យនោះគេឲ្យឈ្មោះភាសាបាលីនេះថាភាសាមគ្គធីឬមគ្គធៈ ឬមួយទៀតគេហៅថាទេវនាគរីអ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនាបានបញ្ជាក់ដែរថាប្រទេសឥណ្ឌាក្នុងសម័យបុរាណកាលពីអំឡុងឆ្នាំ2000ទៅ3000ឆ្នាំមុនពុទ្ធសករាជនោះមានជនជាតិមួយគេហៅថាពួកអារ្យកៈឬអាយកៈជនដែលជាពពែបរោះរបស់ជនជាតិឥណ្ឌានាសម័យបច្ចុប្បន្ននេះជនជាតិនេះមានភាសាដើមរបស់គេចេញមកពីប្រភពអំបូរភាសាឥណ្ឌាអឺរ៉ុប ហេតុដូច្នោះហើយទើបភាសាដើមអារ្យកៈបានคล้ายជាមេនៃភាសាផ្សេងៗនៅក្នុងប្រទេសឥណ្ឌានាសម័យនោះដោយរួមទាំងភាសាបាលីឬភាសាមគ្គធៈភាសាសំស្ក្រឹតនិងភាសាបេងកាលីជាដើមប្រកាសដែលគួរឲ្យកត់សម្គាល់មួយទៀតគឺជនជាតិអារ្យកៈបានប្រើភាសាហ្វេនីសៀដែលមានប្រភពមកពីប្រទេសហ្វេនីសៀដែលមានទីតាំងស្ថិតនៅក្បែរស្ទឹងមេឌីទែរ៉ាណេន អក្សរហ្វេនីសៀដែលជនជាតិអារ្យកៈនាំចូលមកក្នុងប្រទេសឥណ្ឌាជាដំបូងនោះគេមិនហៅថាហ្វេនីសៀទេគឺគេហៅឈ្មោះថ្មីថាអក្សរប្រាមីដែលមានរាងត្រង់មូលហើយជ្រុងការផ្លាស់ប្ដូរនេះពីព្រោះគេយល់ថាឥណ្ឌាជាប្រទេសមួយដ៏ធំទូលំទូលាយអក្សរឬគេហៅថាភាសាប្រាមីនេះត្រូវបានគេយកទៅប្រើនៅក្នុងតំបន់ភាគខាងជើងនៃប្រទេសឥណ្ឌានាសម័យនោះប៉ុន្តែអ្នកស្រុកនៅទីនោះ បានហៅឈ្មោះថ្មីថាភាសាទេវនាគរីអ្នកសិក្សាស្រាវជ្រាវព្រះពុទ្ធសាសនាបានបញ្ជាក់ថាភាសាដែលគេប្រើនៅក្នុងប្រទេសឥណ្ឌាក្នុងសម័យអារ្យកៈគឺមានភាសាផ្សេងៗជាច្រើនទៀតដែលបំលែងនិងផ្សំតួអក្សរខុសៗគ្នាដូចជាអក្សរក្រន្ថជាដើមអក្សរនេះគេបានយកទៅប្រើនៅក្នុងតំបន់ភាគខាងជើងនៃប្រទេសឥណ្ឌាក្នុងសម័យបុរាណនោះ ដែលមានការលាយឡំច្របូកច្របល់អក្សរឬភាសាចូលគ្នាទាំងអស់នោះហើយបានធ្វើឲ្យភាសាបាលីឬភាសាមគ្គធៈមានការវិវត្តផ្លាស់ប្ដូរជាលំដាប់ក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក្ដីភាសាអារ្យកៈនៅតែបានរក្សាទុកហើយគេបានចែងទុកនៅក្នុងគម្ពីរវេទឬគេហៅថាវេទិកភាសា លោកបណ្ឌិតស៊ុនអសតសាស្ត្រាចារ្យបង្រៀននៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជនៅទីក្រុងភ្នំពេញលោកបានមានប្រសាសន៍ថាតាមការស្រាវជ្រាវរបស់លោកបានឃើញថាភាសាអារ្យកៈនេះគឺអ្នកនិរទេសឬអ្នកស្រាវជ្រាវផ្នែកខាងភាសាសាស្ត្រគេបានបែងចែកភាសាអារ្យកៈនេះជា3ដំណាក់កាលគឺភាសាអារ្យកៈឥណ្ឌាសម័យបុរាណភាសាអារ្យកៈឥណ្ឌាសម័យកណ្ដាល ភាសាអារ្យកៈឥណ្ឌាសម័យកណ្ដាលភាសាអារ្យកៈឥណ្ឌាសម័យបច្ចុប្បន្នឬសម័យថ្មីនេះចំពោះភាសាអារ្យកៈឥណ្ឌាសម័យបុរាណគឺគេសំដៅយកភាសាដែលមានប្រើនៅក្នុងគម្ពីរវេទហើយនិងគម្ពីរឧបនិស័តដែលជាគម្ពីរចុងក្រោយរបស់គម្ពីរវេទរីឯភាសាអារ្យកៈឥណ្ឌាកណ្ដាលគឺសំដៅយកភាសាប្រក្រតហើយភាសាប្រក្រតនេះគឺគេបានចែកចេញជា5ភាសាទៀតខុសៗគ្នា ដែលអ្នកស្រុកក្នុងតំបន់ទាំង5នៅក្នុងប្រទេសឥណ្ឌានាសម័យនោះយកមកប្រើដែលរួមមានរដ្ឋមហារាស្ត្រីកូរ៉ាសនីមកតិប្រក្យានិងអន្តវតីលោកបណ្ឌិតស៊ុនអសតបានបញ្ជាក់ឲ្យដឹងបន្ថែមអំពីការប្រើប្រាស់អក្សរភាសាប្រក្រតរបស់អ្នកស្រុកក្នុងតំបន់ទាំង5យ៉ាងដូចនេះ នៅក្នុងដែនទាំង5ហ្នឹងបានយកភាសាប្រក្រតហ្នឹងមកប្រើប៉ុន្តែប្រើมันដូចគ្នាទេវាមានការណែប្រែប្រួលឬក៏មានការคล้ายខុសពីគ្នាតិចតួចប៉ុន្តែភាសាហ្នឹងคล้ายមកភាសាបាលីហ្នឹងតែម្ដងអញ្ចឹងហើយសម្រាប់អ្នកនៅក្នុងដែនមហាសាស្ត្រមហាសាស្ត្រហ្នឹងគេប្រើភាសាមហាសាស្ត្រីហ្នឹងឯងហើយនៅក្នុងដែនសុសេនៈអ្នកសុសេនៈហ្នឹងគឺថាគេប្រើភាសា ប្រកฤตមួយដែលคล้ายនឹងគេហៅថាកើរៈសនីហើយមានអ្នកដែនមគ្គធៈនឹងគឺប្រើភាសាមគ្គធីនឹងទីមគ្គធីនឹងដែលយើងហៅថាមគ្គធៈមគ្គធៈហ្នឹងណាបាទប៉ុន្តែមគ្គធៈហ្នឹងគឺមិនមែនជាភាសាបាលីសុទ្ធសាទេមគ្គធីដែលអ្នកដែនមគ្គធៈប្រើហ្នឹងគឺប្រើភាសាប្រកฤตคล้ายពីបាលីមកហើយ រីឯភាសាអារ្យកៈឥណ្ឌាសម័យថ្មីវិញគឺគេសំដៅយកភាសាដែលជនជាតិឥណ្ឌាបានប្រើប្រាស់នៅក្នុងពេលបច្ចុប្បន្នដែលជាភាសាคล้ายមកពីភាសាបាលីដូចជានៅភាគខាងកើតនៃប្រទេសគេបានប្រើប្រាស់ភាសាបេងកាលីបិហារីនេប៉ាលី
ហើយនៅភាគខាងជើងនិងខាងលិចគេប្រើភាសាសន្ធិបញ្ញារីកាស្មីរីគុជារ៉ាទ្ធីនិងហិណ្ឌីហើយអ្នកស្រុកឥណ្ឌានៅភាគខាងត្បូងគេបានប្រើភាសាមរឌីដែលជាភាសាមានប្រភពដើមមកពីភាសាបាលី លោកបណ្ឌិតស៊ុនអសតសាស្ត្រាចារ្យបង្រៀននៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជនៅទីក្រុងភ្នំពេញនិងជាទីប្រឹក្សាវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតលោកបានមានប្រសាសន៍ថាភាសាអរិយកៈឥណ្ឌាសម័យថ្មីនេះកំពុងត្រូវបានជញ្ជិតឥណ្ឌាក្នុងសម័យនេះនៅនិយមប្រើប្រាស់នៅឡើយដោយរួមផ្សំជាមួយនឹងភាសាជាតិរបស់គេដោយខ្ញុំតែឥណ្ឌា២ឆ្នាំកន្លងមក បានទៅជួបអ្នកនៅប្រទេសឥណ្ឌានឹងគេប្រើភាសាមួយគេឲ្យយើងឡើងរថយន្តគេប្រើពាក្យថាចរៈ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 នឹងភាសាបាលីថាទៅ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 ឲ្យយើងទៅណាបាទបាទន័យថារថយន្តនឹងឡើងហើយបាទហើយយើងដឹងយើងអ្នកចេះបាលីអញ្ចឹងយើងទៅយើងស្ដាប់ដឹងថាអូនេះគេឲ្យយើងទៅទៅតា តាក់ទងនឹងប្រវត្តិភាសាបាលីនេះដែរគេឃើញមានការសិក្សាស្រាវជ្រាវពីសំណាក់អ្នកបាលីវិទូជាច្រើនដូចជាលោកវីលៀមចេកឺអ្នកបាលីវិទូជំនឿជាតិអាល្លឺម៉ង់ដែលបានស្រាវជ្រាវភាសាបាលីហើយសរសេរនៅក្នុងសៀវភៅរបស់លោកក្នុងអំឡុងសតវត្សទី15ដែលមានចំណងជើងជាភាសាអង់គ្លេសថាបាលីលីធឺរេចឺហើយបានបញ្ជាក់ថាការវិវត្តភាសាបាលីបានចែកចែងជាបួនដំណាក់កាលគឺសម័យគិតថាសម័យពាក្យរាយ សម័យពាក្យកាប់និងសម័យកាប់តតកកម្មចា៎នាងខ្ញុំសូមឆ្លើយការអធិប្បាយអំពីប្រវត្តិភាសាបាលីតែត្រឹមនេះសិនសូមអស់លោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់យើងនៅពេលក្រោយទៀតដែលនាងខ្ញុំនឹងលើកយកនៅការវិវត្តរបស់ភាសាបាលីនេះហើយនឹងការហូរចូលភាសាបាលីមកលើភាសាខ្មែរខ្ញុំកែពេជ្រមេត្តាវិទ្យុអាស៊ីសេរី ចាំមុននឹងជម្រាបជូនបន្តពីប្រវត្តិភាសាបាលីនេះនាងខ្ញុំសូមបញ្ជាក់ជូនឡើងវិញបន្តិចថាភាសាបាលីនេះមានប្រភពនៅក្នុងដែនជំពូទ្វីបបច្ចុប្បន្នហៅថាប្រទេសឥណ្ឌាភាសាបាលីនេះដើមឡើយគេហៅថាភាសាម៉ាកាធីឬមគធៈហើយក្រោយមកភាសានេះក៏ត្រូវបានគេផ្លាស់ប្ដូរឈ្មោះជាបន្តបន្ទាប់នៅក្នុងសម័យពពែបរោះឥណ្ឌាដែលគេហៅថាជនជាតិអរិយកៈឬអយិកជនឬដើមពូជពងនៃពួកហិណ្ឌូ កាលពីអំឡុងឆ្នាំ2000ទៅ3000ឆ្នាំមុនពុទ្ធសករាជភាសាដែលគេបំលែងមកពីប្រភពភាសាមគធៈឬភាសាបាលីនោះមានដូចជាភាសាប្រក្រឹតភាសាហ្វេនីសៀឬភាសាប្រមីភាសាបេងកាលីភាសាទេវនាគរីឡាកាធ្វើដូច្នោះដោយសារការយល់ឃើញរបស់អ្នកដឹកនាំក្នុងតំបន់នីមួយៗនៅក្នុងប្រទេសឥណ្ឌានាសម័យបុរាណនោះដើម្បីងាយស្រួលក្នុងការគ្រប់គ្រងនិងប្រាស្រ័យទាក់ទងមនុស្សផងគ្នានៅក្នុងដែនដីរបស់គេ ប្រការនេះហើយអ្នកនិរទេសឬអ្នកសិក្សាស្រាវជ្រាវផ្នែកខាងភាសាសាស្ត្រគេបានចែកភាសាអរិយកៈនេះជាបីដំណាក់កាលគឺភាសាអរិយកៈឥណ្ឌាសម័យបុរាណគឺសំដៅការប្រើប្រាស់ភាសាចាតុកក្នុងគម្ពីរវេទភាសាអរិយកៈឥណ្ឌាសម័យកណ្ដាលគឺសំដៅប្រើភាសាប្រក្រឹត ភាសាអរិយកៈឥណ្ឌាសម័យថ្មីគឺភាសាឥណ្ឌាដែលគេប្រើបច្ចុប្បន្ននេះសព្វថ្ងៃភាសាអរិយកៈឥណ្ឌាសម័យថ្មីគេឃើញនៅមានប្រើប្រាស់នៅឡើយដូចជានៅភាសាបេងកាលីភាសាពីហារីបញ្ញារីកាស្មារីគុជារ៉ាទ្ធីនិងហិណ្ឌីប៉ុន្តែភាសាទាំងអំបាលម៉ានោះគឺបានក្លាយមកពីភាសាបាលីឬភាសាមគធៈ នៅក្នុងឯកសារផ្សេងៗរបស់អ្នកស្រាវជ្រាវប្រពុទ្ធសាសនាបានបញ្ជាក់ថាការប្រែប្រួលនៃការប្រើភាសាបាលីឬភាសាមគធៈបានវិវត្តនិងផ្លាស់ប្ដូរជាលំដាប់រហូតមកដល់សម័យពុទ្ធកាលគឺកាលពីជាង2500ឆ្នាំមុនកាលនោះព្រះពុទ្ធទ្រង់បានប្រសូតឡើងនៅក្នុងប្រទេសឥណ្ឌានាកណ្ដាលម្ចាស់លទ្ធិទាំងឡាយនៅក្នុងសម័យនោះហើយបន្ទាប់ពីព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណឬបរមត្ថសច្ចធម៌ទ្រង់ក
លោកបណ្ឌិតស៊ុនអសតសាស្ត្រាចារ្យបង្រៀននៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជភ្នំពេញលោកបានមានប្រសាសន៍ថាភាសាមគ្គធៈឬភាសាមគ្គធីដែលប្រពុតទ្រង់បានយកមកធ្វើជាយានប្រកាសសាសនារបស់ទ្រង់ក្នុងពេលនោះពីព្រោះភាសានេះគឺមនុស្សដែលនគរទាំងពីរគឺមគ្គធៈខាងនគរមាតាហើយនិងដែនសកៈនគរបិតាបានប្រើប្រាស់ភាសានោះដែរប៉ុន្តែខាងដែនសកៈគេមិនហៅថាភាសាមគ្គធីឬមគ្គធៈទេគឺគេនិយមហៅឈ្មោះមួយបែបទៀតថាភាសា
Hai phía xa này, cứ miên ca con tra rưu cổ xâm nê chi ạ xô bà mì nâng tay ta bà tức nông bà bà rộng rì chù viàng rì. Vẫn thế đó là nơi khẳng kháu, mình bàn con tra tốt đế, cả nà bà xa mà xâm phút miên ca xâm đại thố, bà phì khổ xoắn nâng lục, xoá chi tùm tinh trô trông chăm tốt chai tư tàm nì cài riêng riêng khá luôn thế. Vọt khắc tư trô trông vì nây thế, xoá chi vì nây hay vọt khắc trô trông ព្រះអភិធម្មសូត្រព្រះអភិធម្មទៅហើយវត្តខ្លះដែលត្រួតត្រងប្រសូតហ្នឹងក៏ស្វាធ្យាយប្រសូតហ្នឹងដែរបន្តែលោកចែកគ្នាចាំហើយរៀនពីគ្នាទៅវិញទៅមកដើម្បីត្រួតត្រងបត្រៃបិដកទាំង 3 ហ្នឹងឬក៏ពុទ្ធវចនៈដែលព្រះអង្គបានត្រាស់សម្ដែងហ្នឹងបាទក្រោយមកទៀតដើម្បីឲ្យមនុស្សគ្រប់ស្រទាប់វណ្ណៈអាចងាយយល់និងស្ដាប់បាននៅពុទ្ធវចនៈនោះព្រះសម្មាសម្ពុទ្ធត្រង់ក៏បានសម្រួលភាសាមគ្គធិសិទ្ធ
ពុទ្ធសាសនាបានឲ្យនិយមន័យខុសៗគ្នាថាបាលីមានន័យថាលំនាំឬបែបបទឬភាសាមានរបៀបភាសារក្សាទុកនៅពុទ្ធវចនៈឬជាជួរឬជាបន្ទាត់ឡាក់ ក្រុមអ្នកបាលីវេយ្យាករណ៍មួយចំនួនក៏បានបញ្ជាក់ដែរថាសារៈសំខាន់របស់ភាសាបាលីគឺជាភាសាគោលជាមូលភាសាឬជាភាសាដើមរបស់សិទ្ធបុគ្គលបួនជំពូកគឺជាបុគ្គលដែលពោលពាក្យដ៏ប្រសើរខ្ពង់ខ្ពស់បំផុតដែលរួមមានព្រះសម្មាសម្ពុទ្ធអតិកបកៈបុគ្គលរំនិងអសត្តាលបៈបុគ្គល លោកបណ្ឌិតស៊ុនអសតទីប្រឹក្សានៃវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតលោកបានមានប្រសាសន៍ថាតាមការស្រាវជ្រាវរបស់លោកនៅក្នុងគម្ពីរព្រះពុទ្ធសាសនាបានឃើញថាភាសាបាលីបានកើតឡើងដំណាលគ្នានឹងបឋមកัปបានសេចក្តីថាព្រះដែលភពផែនដីកើតឡើងជាដំបូងហើយមនុស្សសត្វដែលបានកើតឡើងនៅលើភពផែនដីជាដំបូងនោះបាននិយាយតាក់ទងគ្នាជាភាសាបាលីនៅក្នុងនិរុត្តិបដិសម្បទានោះលោកឧទាហរណ៍ថា កាលណាបើយើងមានក្មេងបួនប្រាំនាក់ចូលទៅដាក់នៅក្នុងបន្ទប់មួយមានខ្យល់ចេញចូលត្រឹមត្រូវប៉ុន្តែมันមានសំឡេងអ្វីចូលទៅដល់ទេហើយអ្នកដែលយកចំណីទៅឲ្យក្មេងនឹងបរិភោគគឺថាកុំនិយាយរកក្មេងនឹងឲ្យក្មេងនឹងដឹងថាសំឡេងមនុស្សសំឡេងសត្វឬក៏សំឡេងអ្វីជាដើមអញ្ចឹងពេលដែលក្មេងនឹងធំឡើងដឹងក្តីឡើងគឺក្មេងនឹងនិយាយភាសាបាលីនឹងតែម្ដង បានជាលោកថាភាសាបាលីនឹងជាមូលភាសាជាភាសាកំណើតរបស់សត្វទាំងអស់នៅលើលោកនេះការអះអាងរបស់អ្នកប្រាជ្ញដែលស្រាវជ្រាវពីប្រពុទ្ធសាសនាថាភាសាបាលីកើតឡើងដំណាលគ្នានឹងបឋមកัปហើយមនុស្សអាចប្រើប្រាស់តាក់ទងនិយាយគ្នាជាដំបូងដោយប្រើភាសាបាលីដោយមិនបានរៀនសូត្រអ្វីនោះពីព្រោះគេបានស្រាវជ្រាវឃើញថាភាសាបាលីមានលក្ខណៈជារូបភាពពិតទៅតាមសភាវៈពិតរបស់ធម្មជាតិ លោកបណ្ឌិតស៊ុនអសតបានបញ្ជាក់បន្ថែមអំពីភាសាបាលីជាមូលភាសានិងតាមភាពពិតរបស់ធម្មជាតិយ៉ាងដូចនេះឧទាហរណ៍ពាក្យថាវណ្ណៈវណ្ណៈនេះខ្មែរយើងប្រែមកថាពណ៌ពណ៌នេះចង់និយាយថាភ្នែកយើងដែលយើងមើលទៅឃើញអ្វីណាក៏ដោយរូបភាពដែលយើងឃើញនោះជាពណ៌តាអញ្ចឹងមានន័យថាសត្យៈរបស់រូបហ្នឹងវាប្រកបឡើងច្បាស់ថាពណ៌បានលោកហៅថាវណ្ណៈបាទដូចជាពាក្យអនត្តាពាក្យអីហ្នឹងក៏ស្ដែងចេញមកអំពីសត្វរូប
ដែលមានសុខិតភាពទៅតាមរូបសត្វរូបដែលវាកើតឡើងពិតតាមសច្ចៈនៃធម្មជាតិចា៎នេះខ្ញុំសូមឆ្លាស់ការអធិប្បាយអំពីប្រវត្តិភាសាបាលីដែលត្រឹមនេះសិនសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់យើងនាពេលក្រោយទៀត ខ្ញុំកែវពេជ្រមេត្តាវិទ្យុអាស៊ីសេរីចា៎នាងខ្ញុំបានជម្រាបជូនការពិសាបដាមុននោះដល់ត្រង់អន្លើថាភាសាបាលីគឺបានកើតឡើងដំណាលគ្នានឹងបឋមកัปបានសេចក្តីថាពេលដែលភពផែនដីបានកើតឡើងជាដំបូងហើយមានមនុស្សសត្វបានកើតឡើងនៅលើភពផែនដីនោះដែរគឺបាននិយាយគ្នាជាភាសាបាលីនោះឯងការអះអាងនេះគឺមានចែងនៅក្នុងគម្ពីរនិរុត្តិបដិសម្បទារបស់ព្រះពុទ្ធសាសនាពីព្រោះគេបានសិក្សាស្រាវជ្រាវឃើញថាភាសាបាលីនោះមានលក្ខណៈជារូបភាពពិតស្
ហេតុដូច្នោះហើយភាសាបាលីគេបានចាត់ទុកថាជាមូលភាសារបស់មនុស្សជាតិហើយក៏ជាសកានិរុត្តិភាសាឬភាសាដែលព្រះសម្មាសម្ពុទ្ធទ្រង់បានជ្រើសយកមកប្រើនៅពេលដែលទ្រង់បានត្រាស់ដឹងបរមត្ថសច្ចធម៌នៅក្នុងលោកកាលពីជាង 2500 ឆ្នាំមុននោះម្យ៉ាងទៀតភាសាបាលីនេះត្រូវបានអ្នកប្រាជ្ញប្រពុទ្ធសាសនាចាត់ទុកថាជាភាសាឧត្តមៈឬជាភាសាឧត្តម ប្រកាសដែលចាត់ទុកថាជាឧត្តមភាសានោះពីព្រោះដែលហេតុ5យ៉ាងគឺទី1ព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងធម៌ឬហៅថាពុទ្ធវចនៈជាភាសាបាលីទី2នៅរាល់ការធ្វើសង្គាយនីឬការប្រជុំសូត្រឲ្យត្រូវគ្នាផ្ទៀងផ្ទាត់ព្រះពុទ្ធវចនៈសង្គីតិកាចារតែងប្រារព្ធធ្វើជាភាសាបាលីទី3កាចារឬក៏សរសេរឬឆ្លាក់នៅបរិយត្តិធម៌ចុះក្នុងស្លឹករឹតក្តី នៅលើផ្ទាំងថ្មក្តីបើទោះបីជាគេសរសេរជាភាសាជាតិឯណានីមួយនោះប៉ុន្តែគេសរសេរជាសព្វបាលីទី4ព្រះសង្ឃទាំងអស់ក្នុងព្រះពុទ្ធសាសនាតែងតែសិក្សារៀនសូត្របរិយត្តិធម៌ឬផ្នែកទ្រឹស្ដីធម៌គឺសិក្សាជាភាសាបាលីទី5ព្រះសង្ឃនិងពុទ្ធសាសនិកនៅក្នុងប្រទេសដែលគោរពព្រះពុទ្ធសាសនាថេរវាទទាំងអស់នៅពេលធ្វើបទនមស្ការថ្វាយបង្គំព្រះឬសូត្រមន្តក្តីគឺបានសូត្រជាភាសាបាលី លោកបណ្ឌិតស៊ុនអសតទីប្រឹក្សានៃវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតនិងជាសាស្ត្រាចារ្យបង្រៀននៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជក្រុងភ្នំពេញលោកបានមានប្រសាសន៍ថាភាសាបាលីដែលចាត់ទុកជាឧត្តមភាសានោះពីព្រោះជាភាសាមួយដែលពុទ្ធបរិស័ទទូទៅនិយមជឿជាក់និងគោរពដល់ខ្ពង់ខ្ពស់បំផុត ហើយមួយទៀតរហូតដល់តែយកភាសាបាលីនឹងទៅប្រទានពរផ្សេងៗជាភាសាបាលីសំបីតែមិនបានប្រែឲ្យទៅជាសម្រាយក៏ដោយក៏ពុទ្ធបរិស័ទអ្នកដែលសិក្សានៅក្នុងពុទ្ធសាសនានិងអ្នកបប្រតិបត្តិក្នុងពុទ្ធសាសនានឹងពិរោះចូលចិត្តយល់ការស្វាធ្យាយនឹងនាំឲ្យមានសេចក្តីសុខសេចក្តីចម្រើន តើតើនឹងប្រវត្តិភាសាបាលីនេះដែរគេឃើញមានការសិក្សាស្រាវជ្រាវពីសំណាក់អ្នកបាលីវិទូជាច្រើនដូចជាលោកវិលៀមជេកជាដើមអ្នកបាលីវិទូជនជាតិអាល្លឺម៉ង់បានស្រាវជ្រាវភាសាបាលីហើយសរសេរនៅក្នុងសៀវភៅរបស់លោកក្នុងអំឡុងសតវត្សទី19ដោយដាក់ចំណងជើងជាភាសាអង់គ្លេសថាបាលីលីធឺរេចឺលោកបានសរសេរថាការប្រើប្រាស់ភាសាបាលីគឺមានការវិវត្តជាលំដាប់ហើយការវិវត្តនោះគេបានចែកចែងជាបួនដំណាក់កាលគឺ សម័យភាសាបាលីជាគេថាសម័យពាក្យរាយសម័យពាក្យកាព្យនិងសម័យកាប់តតកកម្មកាប់តតកកម្មគឺជាភាសាបាលីដែលគេកំពុងតែប្រើក្នុងពេលបច្ចុប្បន្នដោយអ្នកនិពន្ធបានសរសេរចងក្រងផ្សាយផ្សំរវាងភាសាបុរាណនិងសម័យដើម្បីឲ្យបានកើតជាពាក្យថ្មីៗពីរោះស្ដាប់និងសំគាល់ដល់សម័យកាល បន្ទាប់បីជាភាសាបាលីត្រូវបានគេចងក្រងទុកមកជាបន្តបន្ទាប់យ៉ាងណាក៏ដោយប៉ុន្តែនៅរាល់ការសរសេររឺការចារជាអក្សរបាលីពិតប្រាកដនោះគេពុំឃើញមានតួអក្សរបាលីផ្ទាល់នោះទេប្រការនេះហើយអ្នកប្រាជ្ញដែលស្រាវជ្រាវពីព្រះពុទ្ធសាសនាបានធ្វើការសន្និដ្ឋានថាតួអក្សរបាលីនេះទំនងជាគេយកតួអក្សរភាសាមគ្គធីឬទេវនាគរីមកសរសេរជំនួសភាសាបាលី នៅក្នុងបណ្ដាប្រទេសទាំងឡាយដែលគោរពព្រះពុទ្ធសាសនាថេរវាទឬដែលគេហៅថាអ្នកគោរពព្រះពុទ្ធសាសនាបានសិក្សានិងប្រតិបត្តិតាមគម្ពីរព្រះត្រៃបិដកដែលជាគម្ពីររក្សាទុកពុទ្ធវចនៈនោះគេឃើញមានការសិក្សាភាសាបាលីយ៉ាងទូលំទូលាយដូចជាប្រទេសកម្ពុជាភូមាស្រីលង្កាថៃ ឡាវជាដើមក្រៅពីនេះទៀតមានពុទ្ធសាសនិកមួយចំនួននៅទីក្រុងឡុងប្រទេសអង់គ្លេសដែលមានការនិយមពេញចិត្តព្រះពុទ្ធសាសនាក៏បានចងក្រងនៅបរិសាមូលគុណថាបាលីបកករឬការប្រមូលផ្ដុំចងក្រងវេយ្យាករណ៍បាលីនៅក្នុងអំឡុងឆ្នាំ 1579 ប៉ុន្តែដោយហេតុថាភាសាបាលីពុំមានតួអក្សរដើមរបស់ខ្លួនទើបអ្នកសិក្សាភាសាបាលីនៅក្នុងប្រទេសទាំងអម្បាលម៉ាននោះបានយកតួអក្សរភាសាជាតិរបស់ខ្លួននីមួយៗមកសរសេរជួសភាសាបាលី សម្រាប់ប្រទេសកម្ពុជាក៏បានយកតួអក្សរភាសាជាតិរបស់ខ្លួនមកសរសេរជំនួសតួអក្សរបាលីដែរដោយយកផ្ចូលជាអ្នកទាំង 32 មកប្រើដែលរួមមានដូចជាអក្សរកនៅពេលដែលគេសរសេរអក្សរបាលីគេដាក់យុគលៈពិន្ទុនៅពីមុខអក្សរកហើយអានថកហើយចំណែកអក្សរខខ្មែរនៅពេលដែលដាក់យុគលៈពិន្ទុនៅពីមុខគេបានអានជាភាសាបាលីថាខជាដើម ជនជាតិខ្មែរបានយកភាសាបាលីមកប្រើប្រាស់តាំងពីដើមរៀងរហូតមកដល់សព្វថ្ងៃនេះមានប្រមាណ 50% ដូចជាពាក្យថាកុសលអកុសលកម្មពិបាកវេទនាលោកបណ្ឌិតសភាចារ្យសុំឈុំប៊ុនអនុប្រធានរាជបណ្ឌិតសភាកម្ពុជា
លោកបានមានប្រសាសន៍ថាប្រការដែលពពាក់បរិខ្មែរលោកយកភាសាបាលីមកប្រើលីឡំជាមួយនឹងភាសាជាតិពីព្រោះភាសានោះបានជួយបំពេញនៅពាក្យខ្មែរដែលមានការខ្វះចន្លោះបទទី ដាក់សេវាចឹងដែរយើងនិយាយឃើញថាពាក្យហ្នឹងគេដកមកពីបាលីដូច្នេះគេអត់អាចដាក់ជារបៀបថាចាក់វិញឯបានទេបាទចឹងទៅយើងដឹងឫសគល់នៃការចេះពាក្យពីបាលីតាំងពីស្រិតមកប្រើនៅក្នុងពេចន៍ថ្មីៗផងយើងយ៉ាងដែរក្រៅពីនេះទៀតភាសាបាលីបានជួយបំពេញដល់ភាសាខ្មែរឲ្យមានភាពសម្បូរបែបក្នុងការប្រើប្រាស់និងជួយឲ្យមានភាពងាយស្រួលក្នុងការសិក្សាអក្សរសាស្ត្រ ជួយដល់ការតាក់តែងកំណាប់កាប់ខ្លួនជួយឲ្យងាយយល់ដល់ពាក្យទាំងឡាយណាដែលតាក់ទងនឹងសព្ទធម៌អាក្នុងព្រះពុទ្ធសាសនាដូចជាពាក្យថាសច្ចធម៌អនន្តរិយកម្មអបាយមុខជាដើមភាសាបាលីក៏បានជួយឲ្យភាសាខ្មែរប្រកបទៅដោយខ្លឹមសារនិងស៊ីជម្រៅហើយមានសំឡេងពីរោះហេតុដូច្នោះហើយប្រជាពលរដ្ឋខ្មែរខ្លះលោកបានយកភាសាបាលីទៅដាក់ឈ្មោះឲ្យកូនចៅប្រុសស្រីដូចជាពាក្យថាសុជាតាសុមាវតីឧត្តមរតនវិសាលវុទ្ធិ ម្យ៉ាងទៀតភាសាបាលីក៏ត្រូវបានគេយកមកប្រើប្រាស់ក្នុងការដាក់គោរមងារឬបណ្ដាស័ក្តិដែលព្រះរាជាទ្រង់ប្រោសប្រទានមានដូចជាសម្ដេចអគ្គមហាសេនាបតីដៃជូសម្ដេចបវរសេដ្ឋាសម្ដេចអគ្គមហាចក្រីនិងពាក្យផ្សេងៗទៀតជាច្រើនការយកភាសាបាលីមកដាក់ឈ្មោះកូនចៅក្តីឬក៏ដាក់គោរមងារក្តីពីព្រោះតែយល់ថាពាក្យបាលីនោះគឺមានសេរីមង្គលខ្ញុំកាយពេជ្រមេត្តាវិទ្យុ